ក្រោយថ្ងៃ17មេសា1975នឹងបន្តពីចេញពីព្រៃជួលមកដល់ភ្នំពេញវិញអស់ហើយពួកមេខ្មែរក្រហមផ្ដើមពង្រឹងអំណាចរបស់ពួកគេជាបន្តនឹងយ៉ាងលឿនរហ័សគឺជាការមួយចាំបាច់ហេតុអ្វីគូកូបញ្ជាក់ថាពេញមួយសម័យសង្គ្រាមពួកមេខ្មែរក្រហមដាក់ទីស្នាក់ការនៅបែកខាងជើងនៃប្រទេសហើយពីទីនោះពួកគេចេញបញ្ជានយោបាយយុទ្ធសាស្ត្រនិងយោធាឲ្យពួកលេខាបកប្រចាំនៅភូមិភាគនីមួយៗអនុវត្តមានភូមិភាគទាំងអស់6ហើយលេខាភូមិភាគទាំង6គឺតាមុខនៅនិរដីសោភឹមនៅបូពាញឹមរស់នៅពីយប់កុយធូននៅឧដរណៃសរិននៅអេសាននិងវនវេតនៅភូមិភាគពិសេសជុំវិញភូមិពេញនៅភូមិពេញមួយសម័យសង្គ្រាមលេខាភូមិភាគទាំង6អ្នកនេះคลายបន្តិចម្ដងជាស្ដេចក្រាញនៃដែនដីរបស់ពួកគេត្បិតមានទូនីតិជាអ្នកដឹកនាំនយោបាយផងនិងជាមេតបផងម្ល៉េះក្រោយថ្ងៃ17មេសា1975ពួកមេខ្មែរក្រហមក្រោមការដឹកនាំរបស់សាឡុតសត្រូវប្រែក្លាយយ៉ាងលឿនរហ័សភ្នំពេញឲ្យទៅជាទីបញ្ជាការកណ្ដាលទៅជារដ្ឋធានីនៃរបបថ្មីទៅជាដង្ហើមជីវចរនៃបដិវត្តដំណាក់កាលទី2នោះគឺកសាងនិងការពារប្រទេសសម្រាប់ពួកសាឡុតសនួនជាអ៊ីងសារីឃីវសំផនសុនសែនលក្ខនឹងលក្ខការពង្រឹងអំណាចរបស់ពួកគេត្រូវតែធ្វើមុនការប្រកាសបង្កើតរបបថ្មីម្ល៉េះយោងទៅតាមប្រវត្តិវិទូ David Chandler នៅខែតុលាឆ្នាំ1975មេខ្មែរក្រហមចំនួន13នាក់បែងចែកគ្នាការងារដែលត្រូវធ្វើនិងតួនាទីដែលត្រូវកាន់កាប់ទី1គឺសាឡុតសដែលទទួលបន្ទុកកិច្ចការសេដ្ឋកិច្ចនិងការពាជាតិទី2គឺនួនជាដែលទទួលបន្ទុកកិច្ចការបកទី3គឺអ៊ីងសារីដែលទទួលបន្ទុកកិច្ចការបរទេសទី4គឺខៀវសំផនដែលទទួលបន្ទុកកិច្ចការទំនាក់ទំនងជាមួយរណសិរ្សរូបរួមជាតិពូលគឺទំនាក់ទំនងជាមួយសម្ដេចសេនុដែលនៅខែតុលាឆ្នាំ1975នោះមិនទាន់យាងពីប៉េកាំងមកកាន់កម្ពុជាវិញនៅឡើយទេទី5គឺកុយធូនដែលទទួលបន្ទុកកិច្ចការពាណិជ្ជកម្មក្នុងស្រុកនិងក្រៅស្រុកទី6គឺសុនសែនដែលទទួលបន្ទុកកិច្ចការសន្តិសុខនិងកិច្ចការកងទ័ពទី7គឺវនវេតដែលទទួលបន្ទុកកិច្ចការឧស្សាហកម្មផ្លូវដែកនិងនេសាទទី8គឺស៊ឺវ៉ាស៊ីដែលទទួលបន្ទុកកិច្ចការការិយាល័យនយោបាយរបស់គណៈកម្មាធិការមជ្ឈិមបកទី9គឺណុនស៊ូនដែលទទួលបន្ទុកកិច្ចការកសិកម្មទី10គឺជីមសមុកដែលទទួលបន្ទុកកិច្ចការខុទ្ទកាល័យអត់មានបញ្ជាក់ទេថាជាខុទ្ទកាល័យរបស់អ្នកណាតែប្រហែលជាខុទ្ទកាល័យរបស់សាឡុតសទី11គឺស៊ឹមសុនដែលទទួលបន្ទុកកិច្ចការព័ត៌មានរបស់គណៈកម្មាធិការមិឈឹមបកទី12គឺខៀវធីរិតប្រពន្ធអ៊ីងសារីដែលទទួលបន្ទុកកិច្ចការសង្គមនិងទី13គឺយុនយ៉ាតប្រពន្ធសុនសែនដែលទទួលបន្ទុកកិច្ចការវប្បធម៌និងអប់រំជារួមរហូតដល់ថ្ងៃប្រកាសរបបថ្មីដែលនៅទីបំផុតប្រព្រឹត្តទៅនៅថ្ងៃ14មេសា1976នៅក្រៅផ្លូវការមេខ្មែរក្រហមទាំង13អ្នកខាងលើដែលលាក់មុខក្រោយពីអង្គការជាអ្នកកាត់ចង្កូតប្រទេសកម្ពុជារាជផ្លូវការវិញរហូតដល់ថ្ងៃ14មេសា1976ដដែលកម្ពុជារបស់ខ្មែរក្រហមបន្តហៅខ្លួនឯងថាជារដ្ឋាភិបាលរូបរួមជាតិកម្ពុជាដូចកាលសម័យសង្គ្រាមតទៅទៀតនឹងបន្តមានសម្ដេចសៀនុជាព្រះប្រមុខរដ្ឋដោយឡែកក្នុងគោលដៅពង្រឹងអំណាចរបស់ពួកគេដែរនៅក្រោយថ្ងៃ17មេសា1975ពួកសាឡុតសមុនជាអ៊ីងសារីឃីវសំផនសុនសែនលក្ខនឹងលក្ខចាត់ចែងបង្រួមកងទ័ពទាំង6ភូមិភាគឲ្យទៅជាកម្លាំងជាតិតែមួយក្រុមបញ្ជាការតែមួយនៅក្នុងនេះនៅខែកក្កដាឆ្នាំ1975សាឡុតសក៏ហៅមកប្រជុំនៅភ្នំពេញពួកថ្នាក់ដឹកនាំនៃបណ្ដាភូមិភាគទាំងអស់ក្នុងនោះរួមមានពួកលេខាភូមិភាគនិងពួកតំណាងសំខាន់ៗ
ในยุทธีภูมิเพียองประชุมโรเวียนกรมเมดนอมธนาจิตนังปุกรมเมดนอมธนาภูมิเพียอนุมัติสิกได้สำหรับจิตทมทมปีตีมุยอำนาจกันดาลดพนุปิงสรุปยกตัวภูมิเพียออกปีเพียใบเรียนมุยเพียใบทิศก็เตาทนกรรมบัญชีการบอกอำนาจกันดาลได้แต่บรรโตโชจึงนักตามบรรดาภูมิเพียเตียงประมุยต่อตัวจิตจำในสิกได้สำหรับจิตปีปีวิงในจริงปีองประชุมดอกสำคัญนกไข่แกกระดาชนะมวยปอนประมุ่ยโดยเจ็ดสุพรรณุคือกาปุ๊บใบใจแหลงวิงปรุงแดนในภูมิภาคนิมุนิมุยแดนได้แต่งมูลในประเทศกัมพูชีเต้าใบใจเจี๊ยบประมปีภูมิภาควิงมันแมนประมุ่ยโดยมุนติตีตีมุยคือภูมิภาคนิรดัยดึกนอมดอยตะมกตีปีคือภูมิภาคบูปีกรุบกรองดอยเศร้าพึ่งตีใบคือปีหยกดังยินยมโรเชลิคาภูมิภิกตีบุญคือภูมิภิกกันดาลบังการทำไมดังมินตีตั้งโนตรองภูมิภิกอุดอชะหนึ่งดักนอมดอยไก่ปกตีพรำคือภูมิภิกอุดอดูปิตีตั้งอุดอชะต่อดักโนแดนใดซิมรีบอุดอมินเชยหนึ่งเปรรีภูมิภิกนี้ดักนอมดอยกุยทุนรูดอชนะมวยปอนประมุ่นโดยจิตสประมุ่ยหนึ่งกลมาทิศดอยกองจับกลายเป็นกอยทุนเตรียมตัวดำเนินชีรัฐมนตรีกระทรวงพาณิชยกรรมตีประมุ่ยคือภูมิภาคประจำบังการทำไมนังได้มีนจูเจตชิลิกาตีประปีคือภูมิภาคไอซานกรุบกรองโดยในสารันรถอัลไคกัญญาชนะมวยปอนประมุ่ยโดยเจ็ดสิบประมุ่ยนังกลายมาติดโดยแมนสารกลายเป็นในสารันเตรียมจับคลุนนังเตาคมคลุนหายเตาสำหรับชาวนกกตูลสลายเรียกภูมิภิพิเศษจุ่มวิ่งพรุ่งปิงดำมินวนเวชเชียมเมดนอมรถละคายกากระดาชนะมวยปอนประมรอยเจสปรัมเตารุมลีชาวสรุปยกมเนะบันติกมเนะบันติกได้ภูมิภิกันดาลบูปีนิรดัยนังไปจิมชิรุมในจงชนะมวยปอนประมรอยเจสปรัมปนมันคายปนอกกรอยไทยมหาจุกจี้ระบกไม้กระหอมสลดโซจบาจิมินมุตนะเพียบคลังมายังปีปรุคลุนบานตีนปะกุมินิสกัมพูชีปีพิษงูงึดซุนซ่งมกเชปะดับอำนายรถขนุริยะเปลแต่ดับปีชนำปนอคือปีชนำมวยป้อนประมุ่นรอยหกสิบใบรถดอยชนำมวยป้อนประมุ่นรอยเจ็ดสิบปรำมายังติดปีปรุคลุนบานจรบบัดบรรจุขณีดอยจุกจีกองตัวภูมิภิเตียงประมุ่ยเอาตัวจีกองกำลังจีแต่มุยเราจงชนะมวยปอนประมุ่นโดยเจสปรามนุสลดโซจบาจีจีเจคลังหรือคลุนเองตะบัดบานปุ่งเรื่องอำนาจระบบคลุนเราคงจูปะนึงบานปุ่งเรื่องอำนาจระบบปะดำไปจับดำทุตราปฏิแข่งมูลเราคงดำหนักกาลในกาโกสร้างปฏิหนึ่งกาปีจิตก็เป็นแต่ตามระยะการบรรทอนตุกอมีนภูมิพิณีนี่ขนุนมีนจิตแดนรัฐบาลนึงจิตแดนอำนาจได้โดยไล่ปีขณีโตตุจิตแบบนี้สลดโซหนังปุ่มเมฆไม้กระห้องพัดเดิมจริงจิ้มโดยมันดึงคลุนปัญหาทุนทองมุ่ยจำนวนครองจำนำปัญหาแต่งนุ่ในพัดเดิมการล้างจับปิชามุ่ยปนประมุ่ยโดยจิตสประมุ่ยตื้อรู้มินจีอาจพีบตานตึงบรรดาบรรดารู้วิ่งอำนาจกันดาลนังอำนาจภูมิภีตบัญชีตู้ตื้อภูมิภีนิมุ่ยนิมุ่ยดูจีภูมิภีปียอบจีดำสมรจตื้อดาวเศรษฐกิจบงกอบงการพอลมันบานหล่อโดยการรุงจำระบบอำนาจกันดาลแต่นี้คือชีประพบมุ่ยสำคัญในการพัฒนามุนติลสงสัยคณีเราเวียงปุ่มเมฆไม้กรองหนึ่งกลายมาติดจีบุปผายมุ่ยสำคัญในการพัฒนากับสำหรับคณีเราเวียงปุ่มเมฆไม้กรองตามระยะกาบสมอาตีครงปะจับปีจงชนะมวยปอนประมุ่ยโดยเจ็ดสประมุ่ยเต๋ายิงนั้นเวลมณีปีประทีนเรื่องนี้เราเปิดกลอยเดียดดูดมันลึกลังรุยหายถ้ามุยชนำดำบุ้งกรอยดับพรำปีเมษามุยปอนประมุ่นโดยจิตสพรำผู้มีควายกระห้องดับพรำปีมันตอนประกาศบงเกิดระบบทำไมเนื้อไหลที่บ้านในท่าจีเพลกากัมพูชีทันอุกรรมการดักหน่อมในริรัฐพิบาลระบบรณะสีรูปรุงจิตกัมพูชีได้มีสมดายเสียนุชีประมุกรัฐนังแปลนุชินยุรัฐมนตรีโดยบ้านเลือกแล้วรุ่ยหายได้ถ้าเลือกเคราวเพลากาวิ้ง
មួយឆ្នាំដំបូងក្រោយ17មេសា1975ពួកមេខ្មែរក្រមចំនួន13នាក់ជាអ្នកចាត់ចែងគ្រប់គ្រងប្រទេសក្នុងនោះមានសាឡុតសនួនជាអ៊ីងសារីឃីវសំផនកុយធូនសុនសែនវ៉នវេតសឺវ៉ាស៊ីណុនស៊ុនឈឹមសមុកសឹមស៊ុនឃីវធីរិតនិងយុនយ៉ាតរហូតដល់ដើមឆ្នាំ1976បញ្ហាមួយធំដែលចោទឡើងសម្រាប់ពួកមេខ្មែរក្រហមគឺសម្ដេចសីហនុនៅម្ខាងពួកគេមិនចង់ឲ្យព្រះអង្គយាងមកភ្នំពេញវិញទេប៉ុន្តែត្រូវការបន្តប្រើប្រាស់កិត្យានុភាពរបស់ព្រះអង្គតទៅទៀតជាពិសេសនៅជួនចំពេលមួយដែលជួនភៀសខ្លួនខ្មែរផ្ដើមទៅដល់ទឹកដីថៃនិងផ្ដើមនិយាយរៀបរាប់ថាខ្មែរក្រហមជន់លៀសអ្នកទីក្រុងទៅកាន់ព្រៃភ្នំស្រុកស្រែចម្ការកັບសម្លាប់ថ្នាក់ដឹកនាំរបបសាធារណរដ្ឋនិងធ្វើបាបប្រជាជនរៀននៅម្ខាងទៀតសម្ដេចសីហនុព្រះអង្គដឹងថាខ្មែរក្រហមនឹងព្រោះព្រះអង្គចោលដូចគ្រាប់សេរីយ៉ាងចឹងម្ល៉េះហើយព្រះអង្គចេះតែកិច្ចកុកចង់លាលែងពីតំណែងប្រធានរណសិរូបរំជាតិនិងពីតំណែងប្រមុខរដ្ឋនៃរាជរដ្ឋាភិបាលរូបរំជាតិតាំងពីកាលសង្គ្រាមមិនទាន់ចប់ម្ល៉េះប៉ុន្តែម្ដងជាពីរដងសម្ដេចសៀនុទ្រង់ផ្ដួចចិត្តគំនិតវិញក្រោមសម្ពាធរបស់ចិនឬក្រោយពីមានការនិយាយណែនាំផ្ទាល់តែម្ដងពីសំណាក់ម៉ៅសេទុងនិងជួនឡាយនេះបើយោងទៅតាមខ្លឹមសារនៃសៀវភៅសរសេរជាភាសាបារាំងដោយសម្ដេចសៀនុក្រោមចំណងជើងថា Prisonnier des Khmer Rouge សៀវភៅដដែលនេះរបស់សម្ដេចសៀនុគូបញ្ជាក់ថាក្រោយពីមានអន្តរាគមរបស់ប្រធាននាយកប្រទេសកូរ៉េខាងជើងគីមអ៊ីលសុងនៅទីមុតក្នុងខែកញ្ញាឆ្នាំ1975ពួកនៃខ្មែរក្រហមយល់ព្រមយាងព្រះអង្គមកភ្នំពេញដើម្បីជជែកពីការងារមិនមែនឲ្យព្រះអង្គមកគង់នៅជាស្ថាពរក្នុងរដ្ឋធានីនៅឡើយទេហេតុអ្វីជាអន្តរាគមរបស់កូរ៉េខាងជើងទីមួយគឺមកពីកាលនោះសម្ដេចសៀនុព្រះអង្គកំពុងគង់នៅទីក្រុងភ្យុងយ៉ាងនិងទីពីរគឺមកពីនៅចុងឆ្នាំ1975ចិនប្រហែលជាមិនសូវមានពេលគិតគូរពីបញ្ហាខ្មែរត្បិតម៉ៅសេទុងនិងជូអ៊ុនឡាយកំពុងឈឺធ្ងន់ជាហេតុបង្កឲ្យមានការផ្ដើមប្រទីងប្រទុំគ្នានៅក្នុងជួបកុម្មុយនីស្តចិននិងនៅក្នុងរដ្ឋអំណាចចិនរវាងក្រុមរបស់ហួហ្គូហ្វិននិងក្រុមរបស់តេងសាវពីងយ៉ាងណាក៏ដោយនៅខែកញ្ញាឆ្នាំ1975សម្ដេចសៀនុយាងទៅភ្នំពេញចំនួន3សប្ដាហ៍កាលនោះពួកមេខ្មែរក្រហមស្នើព្រះអង្គឲ្យយាងទៅអង្គការសហប្រជាជាតិដើម្បីថ្លែងសន្និរកថាពន្យល់ពិភពលោកថាគ្មានឡើយការកាប់សម្លាប់នៅកម្ពុជានិងថាកម្ពុជាខ្លាយជាប្រទេសខ្លួនទីពឹងខ្លួនមានអ្វីៗគ្រប់គ្រាន់អស់ហើយមិនត្រូវការជំនួយអន្តរជាតិទេក្រៅពីអង្គការសហប្រជាជាតិនៅញូវយ៉កសម្ដេចសៀនុទ្រង់យាងទៅបំពេញទស្សនកិច្ចនៅបណ្ដាប្រទេសចំនួនជាង10ក្នុងនោះមានដូចជាយូហ្គោស្លាវីជាដើមក្នុងពេលដែលសម្ដេចសៀនុទ្រង់កំពុងបំពេញទស្សនកិច្ចនៅក្រៅប្រទេសនៅភ្នំពេញឯណោះពួកមេខ្មែរក្រហមកោះប្រជុំរាជរដ្ឋាភិបាលនៃរណសិរ្សរួមរួមជាតិកម្ពុជានៅថ្ងៃ14ធ្នូ1975គឺជាអង្គប្រជុំចុងក្រោយបង្អស់នៃរចនាសម្ព័ន្ធដែលសល់ពីសម័យសង្គ្រាមមួយនេះដើម្បីអនុម័តរដ្ឋធម្មនុញ្ញថ្មីមួយនៃរបបថ្មីនៅថ្ងៃទី31ធ្នូ1975សម្ដេចសៀនុនិងកិច្ចជាយាយាងត្រឡប់ជួលមកភ្នំពេញវិញលើកនេះគឺជាការយាងជួលមកវិញដែលមានលក្ខណៈផ្លូវការនិងឧឡារិកត្បិតសម្ដេចសៀនុទ្រង់យាងមកគង់នៅជាស្ថាពរក្នុងប្រទេសកម្ពុជាវិញក្រោយពីព្រះអង្គបានចាកចេញពីមាតុប្រទេសនៅឆ្នាំ1970ជាង2ខែក្រោយមកគឺនៅដើមខែមីនា1976សម្ដេចសៀនុទ្រង់ដាក់ពាក្យសុំលាលែងពីតំណែងពួកមេខ្មែរក្រហមយល់ព្រមប៉ុន្តែសម្រេចដាក់ឃុំព្រះអង្គនិងប្រជាយានៅក្នុងព្រះបរមរាជវាំងនិងមិនឲ្យព្រះអង្គចាកចេញពីប្រទេសកម្ពុជាទេ
จับปีไขเมษา 1976 ពូលគឺមួយឆ្នាំក្រោយថ្ងៃ15មេសាមហាជោគជ័យរបស់ពួកគេពួកមេខ្មែរក្រហមលុបបំបត្តិចោលជាស្ថាពររាជរដ្ឋាភិបាលនៃរណសិរ្សរួមរួមជាតិកម្ពុជារាជរបបខ្មែរក្រហមមានឈ្មោះផ្លូវការថាកម្ពុជាប្រជាធិបតេយ្យចាប់ពីពេលនោះទៅសន្លប់សបាត់ឈ្មោះ ជំនួសដោយឈ្មោះផ្លូវការប៉ុលពតគឺជានាយករដ្ឋមន្ត្រីនុនជាប្រធានសភាប្រជាជនបដិវត្តខៀវសំផនជាប្រមុខរដ្ឋរាជសមាជិកនៃរដ្ឋាភិបាលមាន ឧបនាយករដ្ឋមន្ត្រីជារដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចហ៊ុននឹមជារដ្ឋមន្ត្រីក្រសួងខុសនាការនិងព័ត៌មានធីវធីរិទ្ធជារដ្ឋមន្ត្រីក្រសួងសង្គមកិច្ចយុនយ៉ាតជារដ្ឋមន្ត្រីក្រសួងវប្បធម៌និងអប់រំជួនជឿនជារដ្ឋមន្ត្រីក្រសួងសុខាភិបាលកងចាបជារដ្ឋមន្ត្រីក្រសួងយុតិធធជេងអនជារដ្ឋមន្ត្រីក្រសួងឧស្សាហកម្ម នុនស៊ុនជារដ្ឋមន្ត្រីក្រសួងកសិកម្មកុយធុនជារដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មជួនមុំជារដ្ឋមន្ត្រីទទួលបន្ទុកផ្នែកវិទ្យាសាស្ត្រនិងទូចភឿនជារដ្ឋមន្ត្រីក្រសួងសាធារណការប៉ុន្តែតាមការពិតក្នុងនាមជារបបកុម្មុយនីស្តកម្ពុជាប្រជាធិបតេយ្យស្ថិតនៅក្រោមការកាន់កាប់របស់បកកុម្មុយនីស្តកម្ពុជាដែលសឹងពេញមួយសម័យខ្មែរក្រហម លក្ខឈ្មោះក្រោយពីអង្គការបដិវត្តពលពតជាលេខាបកជាបងទី1រៀននួនជាអនុលេខាបកជាបងទី2ស្ថាប័នដែលមានអំណាចជាងគេនៅក្នុងបកកុម្មុយនីស្តកម្ពុជាគឺគណៈអចិន្ត្រៃយ៍នៃបកដែលរហូតដល់ឆ្នាំ 1978មានសមាជិកទាំងអស់5នាក់នោះគឺពលពតនួនជាអៀងសារីសោភឹម នឹងវនវេបន្ទាប់មកទៀតស្ថាប័នដែលមានអំណាចលំដាប់ទី2នៅក្នុងបកកុម្មុយនីស្តកម្ពុជាគឺគណៈកម្មាធិការមជ្ឈិមបកនៅពីឆ្នាំដំបូងនៃរបបកម្ពុជាប្រជាធិបតេយ្យគណៈកម្មាធិការមជ្ឈិមបកមានសមាជិក7នាក់នោះគឺសមាជិកទាំង5នៃគណៈអចិន្ត្រៃយ៍បកបូកនឹងសុនសែននិងតាម៉ុកចាប់ពីឆ្នាំ1973ទៅ3នាក់ទៀត คลายจีสมาชิกในคณะกรรมการมัชฌิมปะนุกคือคิวสมพรยิมโรนังไก่ปอกยานากระดอยดาวให้แต่การมุนตึลสงสัยขณีนึงดาวให้แต่การโจทย์ขณีนี่ก็ขมังนุก็ขมังปุ่มเมฆไม่กรอมจีเจรเนะนุกคงจู้คณะกรรมการมัชฌิมปะนุกคงจู้อำนาจผู้มาเพียนึงนุกคงจู้รัฐบาลเต้าจับคลุนยกตัวทูตีรณกรรม នឹងសម្រាប់ចោលនៅគុកទួលស្លែងចាប់ពីឆ្នាំ1976ក្នុងចំណោមអ្នករងគ្រោះនៃនយោបាយបោះសម្អាតថ្នាក់ដឹកនាំរួមមានជាអាតណៃសារ៉ាន់កុយធួននុនស៊ុនទូចភឿនវុនវេតហ៊ូនឹមញឹមរស់និងសៅភឹមដែលដាច់ជាតិធ្វើអត្តឃាតនៅឆ្នាំ1978ដើម្បីកុំឲ្យពួកប៉ុលពតចាប់ខ្លួនរូបគាត់បាន យើងនឹងមានឱកាសវិលមកនិយាយពីមូលហេតុនៃបដិវត្តស៊ីក្បាលខ្លួនឯងនិងស៊ីកូនខ្លួនឯងនេះនៅពេលក្រោយៗទៀតរហូតដល់ខែសីហាឆ្នាំ1976គ្មានលើយផែនការពីពួកមេខ្មែរក្រហមនៅភ្នំពេញស្ដីពីការកសាងរចនាសម្ព័ន្ធសង្គមនិងការរៀបចំការដ្ឋានបង្កបង្កើតផល នៅតាមស្រុកស្រែចំការមូលហេតុដូចបានលើកឡើងរួចហើយគឺមកពីពួកមេខ្មែរក្រហមជាប់រវល់កាត់បន្ថយអំណាចនយោបាយនិងយោធារបស់ភូមិភាគនីមួយៗជាប់រវល់ពង្រឹងអំណាចកណ្ដាលនៅភ្នំពេញនិងជាប់រវល់បង្កើតរបបថ្មីនោះគឺរបបកម្ពុជាប្រជាធិបតេយ្យបានន័យថាក្នុងរយៈពេលជាង1ឆ្នាំដំបូងក្រោយពីទៅដល់ស្រុកស្រែចំការហើយ
ពួកប្រជាជនថ្មីដែលគេហៅថាពួក17មេសាត្រូវផ្ញើវាសនាលើពួកកម្មាភិបាលខ្មែរក្រហមនៅតាមមូលដ្ឋានទាំងស្រុងមកហើយជីវភាពនៃពួក17មេសាមានលក្ខណៈខុសគ្នាស្រឡះអាស្រ័យទៅតាមឃុំស្រុកតំបន់និងភូមិភាគដែលពួកគេទៅដល់នៅក្នុងតំបន់រំដោះចាស់ពូលគឺតំបន់ដែលកាន់កាប់ដោយខ្មែរក្រហមមុនថ្ងៃ17មេសា1975ដូចជានៅក្នុងភូមិភាគនិរដីជាដើមមានរួចស្រេចបាត់ទៅហើយរចនាសម្ព័ន្ធរួមសហគមន៍ឧបករណ៍បង្កបង្កើតផលការដ្ឋានរបបស្បៀងអាហារលក្ខណៈនៅក្នុងតំបន់រំដោះចាស់ទាំងនេះកម្មាភិបាលខ្មែរក្រហមបែងចែកពួក17មេសាជាពីរប្រភេទនៅម្ខាងគឺអ្នកដែលត្រូវតាមដានសឹងថា 90% នៃពួកប្រជាជនថ្មីពួកនេះត្រូវលុតដំខ្លួនដោយត្រូវធ្វើការច្រើននិងហូបតិចដើម្បីអាចคลายខ្លួនជាសមាជិកនៃសហគមន៍នៅម្ខាងទៀតគឺអ្នកដែលអាចបញ្ចូលខ្លួនភ្លាមភ្លាមឬបណ្ដើរទៅក្នុងសហគមន៍ជាទូទៅសិតសឹងជាពួក17មេសាដែលអង្គការពេញចិត្តត្បិតចេញពីវណ្ណៈក្រីក្រដូចជាពួកអ្នកធាក់ស៊ីក្លូនិងពួកអ្នកស្រែដែលបានភៀសខ្លួនទៅជ្រកនៅតាមបណ្ដាទីក្រុងកាលសម័យសង្គ្រាមពួកនេះចូលរួមក្នុងប្រព័ន្ធបង្កបង្កើតផលភ្លាមភ្លាមនឹងទទួលបានរបបអាហារសឹងដូចពួករំដោះចាស់ដែរចំណែកនៅក្នុងដែនដីដែលរបបសាធារណរដ្ឋលន់នល់កាន់កាប់រហូតដល់ថ្ងៃ17មេសា1975វិញជាពិសេសនៅភូមិភាគ2យប់ពួកប្រជាជនទៅពីទីក្រុងរស់នៅរប៉ាត់រប៉ាយរស់ដោយពឹងពាក់លើការដោះដូរជាមួយអ្នកស្រុកស្រែចម្ការមុននឹងត្រូវបង្កប់បញ្ជាឲ្យប្រមូលផ្ដុំគ្នាបណ្ដើរបណ្ដើរជាក្រុមជាកងនឹងនៅទីបំផុតជាសហគមន៍ដោយឡែកពួក17មេសាជាពិសេសអ្នកមកពីភ្នំពេញត្រូវទទួលរងការជន់លៀសខ្លួនច្រើនដំណាក់កាលលើកទី1ពីភ្នំពេញទៅស្រុកស្រែចម្ការលើកទី2ពីភូមិភាគ1ទៅភូមិភាគ1ទៀតនិងជួនកាលលើកទី3ពីតំបន់1ទៅតំបន់1ទៀតឧទាហរណ៍ជាក់ស្ដែងពីខែកញ្ញាដល់ខែវិច្ឆិកា1975អង្គការចេញបញ្ជាឲ្យជំនះពួកអ្នកមកពីភ្នំពេញចេញពីភូមិភាគនិរដីទៅកាន់ភូមិភាគដទៃមូលហេតុគឺមកពីតំណុកត្អូញត្អែថាភូមិភាគនិរដីដែលខ្លួនកាន់កាប់មានមនុស្សច្រើនពេកម្ល៉េះពួកមេខ្មែរក្រមនៅភ្នំពេញដែលគ្រងនឹងប្រែក្លាយដែនដីនៃខេត្តបាត់ដំបងឲ្យទៅជាជង្រុកស្រូវនៃប្រទេសបញ្ជាឲ្យជំនះតាមរទេះភ្លើងពួកអ្នកភ្នំពេញដែលទើបតែទៅដល់ភូមិភាគនិរដីចេញទៅកាន់ភូមិភាគពីយប់និងទៅកាន់ភូមិភាគឧដរការជំនះខ្លួនពួក17មេសាមកពីភ្នំពេញលើកនេះពីភូមិភាគមួយទៅកាន់ភូមិភាគមួយទៀតក៏បណ្ដាលឲ្យមានស្លាប់រាប់រយរាប់ពាន់អ្នកដូចគ្នានឹងការបណ្ដេញប្រជាជនចេញពីទីក្រុងទៅកាន់ស្រុកស្រែចម្ការក្នុងខែមេសា1975ដែរនៅថ្ងៃ21សីហា1976ពួកមេខ្មែរក្រហមនៅភ្នំពេញលើកឡើងពីផែនការជាតិមួយកាលនោះអង្គប្រជុំមួយនៃគណៈកម្មាធិការមជ្ឈិមបកអនុម័តផែនការដែលពលពតហៅថាផែនការ4ឆ្នាំបានន័យថាអង្គការដាក់ទិស4ឆ្នាំដើម្បីប្រែក្លាយកម្ពុជាឲ្យទៅជាប្រទេសសង្គមនិយមមួយទំនើបនិងរុងរឿងតាមរយៈសមូហកម្មទាំងស្រុងនៃវិស័យឧស្សាហកម្មនិងកសិកម្មផែនការជាតិនេះដែលមានទាំងទៅឲ្យតម្លៃលើតែវិស័យកសិកម្មមួយគត់ស្ដាយឲ្យឃើញនូវគោលគំនិតធំៗដែលមួយចំនួនដកជាប់ក្នុងខួរក្បាលរបស់ពលពតជាយូរឆ្នាំមកហើយនិងដែលមួយចំនួនទៀតស្ថិតនៅក្នុងនិក័យរបស់ថ្នាក់បណ្ឌិតរបស់ហ៊ូយុននិងឃីវសំផនតាំងពីទសវត្សរ៍1950មកម្ល៉េះគំនិតទាំងនោះមាន4ចំណុចធំៗទី1គឺសមូហភាពនិយមពូលគឺអស់មានទីដែរហើយកម្មសិទ្ធិឯកជនអ្វីអ្វីក៏ត្រូវតែជារបស់រួមដែរអ្វីអ្វីក៏ត្រូវតែជារបស់អង្គការដែរទី2គឺឆន្ទៈបដិវត្តបានន័យថាឲ្យតែមានឆន្ទៈបដិវត្តគូលដៅធំធេងនិងលំបាកលំបិនយ៉ាងណានឹងគង់តែសម្រេចបានទាំងអស់
ទីបីអំណាចត្រូវតែស្ថិតក្នុងដៃវណ្ណៈអធនពូលគឺវណ្ណៈក្រីក្រទីបួនខ្លួនទីពឹងខ្លួនឯករាជ្យម្ចាស់ការទាំងស្រុងសម្រាប់ពួកមេខ្មែរក្រហមឯករាជ្យម្ចាស់ការត្រូវតែជាឧត្តមគតិជាតិនិងត្រូវតែជាគោលដៅនយោបាយនៃសង្គមថ្មីដើម្បីមានឯករាជ្យម្ចាស់ការកម្ពុជាប្រជាធិបតេយ្យត្រូវតែសម្រេចឲ្យបានជាមុនសិននៅឯករាជ្យសេដ្ឋកិច្ចហើយឯករាជ្យសេដ្ឋកិច្ចត្រូវតែអាស្រ័យជាពិសេសលើការបង្កបង្កើតផលស្រូវដើម្បីលក់ចេញទៅបរទេសដោយធ្លាប់លើកឡើងរួចហើយថាសម្រាប់ពលពតគ្មានអ្វីសំខាន់ជាងស្រូវអង្គរនិងបាយឡើយកាលសម័យសង្គ្រាមខ្មែរក្រហមស្រែកថាធ្វើស្រែនឹងទឹកធ្វើសឹកនឹងបាយក្រោយសង្គ្រាមតាមរយៈការជំនះប្រជាជនចេញពីទីក្រុងទៅកាន់ស្រុកស្រែចម្ការខ្មែរក្រហមកំទេចតែមួយប្រព្រឹត្តភេទប៉ុណ្ណោះកម្មសិទ្ធិឯកជនសង្គមសក្តិភូមិនិងរបបមូលធននិយមហើយទន្ទឹមនេះធ្វើឲ្យប្រជាជនមួយប្រទេសคล้ายជាកសិករភ្លាមភ្លាមសម្រាប់ពលពតនៅក្នុងទសវត្ស1970ខ្មែរមិនអាចធ្វើអ្វីផ្សេងក្រៅពីធ្វើស្រែទេមិនអាចលក់អ្វីផ្សេងទៅបរទេសក្រៅពីលក់ស្រូវទេត្បិតកម្ពុជាគ្មានធនធានរ៉ែដែលអាចនាំចេញទៅក្រៅបានគ្មានឧស្សាហកម្មនិងសក្តានុពលឧស្សាហកម្មទេផែនការ4ឆ្នាំរបស់ពួកមេខ្មែរក្រហមក្រុងនឹងប្រែคลายភូមិភាគ2យប់ពូលគឺដែនដីនៃខេត្តបាត់ដំបងនិងខេត្តពោធិ៍សាត់ឲ្យទៅជាសមរភូមិក្តៅទី1នៃការដ្ឋានបង្កបង្កើតផលនៅទីនោះអង្គការដាក់ទិសឲ្យពង្រីកដីស្រែពី60,000ហិកតានៅឆ្នាំ1977ទៅដល់200,000ហិកតានៅឆ្នាំ1980នៅទីនោះពួក17មេសាមកពីភ្នំពេញនិងទៅពីបាត់ដំបងប្រមាណជាង1លាននាក់ត្រូវធ្វើស្រែលើកទំនប់ទប់ស្ទឹងជីកប្រឡាយកាប់ឆ្ការព្រៃឲ្យទៅជាដីស្រែដូចពាក្យស្លោករបស់អង្គការថាត្រូវវៃសម្រុកបុកកំទេចស្ដារសេដ្ឋកិច្ច1ហិកតា3តោនឲ្យបានដាច់ខាតអញ្ញើបានជាមិនទាន់ទាំងទៅដល់ស្រុកស្រែចម្ការស្រួលបួលផងនិងមិនទាន់ទាំងចេះភ្ជួរស្រែនិងដកស្ទូងស្រួលបួលផងពួកប្រជាជន17មេសាឮពេញពេញរជារួចស្រេចបាត់ទៅហើយពាក្យស្លោកខ្មែរក្រហមដែលពាក់ព័ន្ធនឹងការបង្កបង្កើតផលស្រូវរួមមានដូចជាត្រូវធ្វើបាន1ហិកតា3តោនឲ្យតែមានស្រូវគឺមានអ្វីវិញទាំងអស់ដាំមិនឲ្យសល់ដីស្រែមួយចំអាមវាសម្រុកបង្កបង្កើតផលឡើងតាមថ្ងៃបើធ្វើថ្ងៃមិនគ្រប់ធ្វើយប់បន្ថែមមែនទេទៅគោលដៅនៃផែនការ4ឆ្នាំរបស់ពួកមេខ្មែរក្រហមចេញមកពីការស្រមើស្រមៃសុទ្ធសាធគ្មានឡើយការសិក្សានិងបទពិសោធន៍ពីព្រោះពួកមេខ្មែរក្រហមភាគច្រើនមិនមែនចេញពីវណ្ណៈកសិករមិនចេះធ្វើស្រែទាល់តែសោះពួកគេលួចគំនិតពីសម័យអង្គរចង់ឲ្យស្រូវคล้ายជាដង្ហើមសេដ្ឋកិច្ចនៃកម្ពុជាប្រជាធិបតេយ្យដូចសម័យអង្គររុងរឿងដូចគ្នាជាងដែរតាំងពីដើមដំបូងមកបដិវត្តកុម្មុយនីស្តចិនជាគំរូរបស់ពលពតនៅត្រង់នេះគេត្រូវដឹងថាស្រូវ1ហិកតា3តោនជាពាក្យស្លោកនៃយុទ្ធនាការរបស់ឧបនាយករដ្ឋមន្ត្រីចិនហ្វួហ្គូហ្វិននៅចុងឆ្នាំ1975ដើម្បីផ្ដល់សន្ទុះដល់ការបង្កបង្កើតផលស្រូវនៅទូទាំងប្រទេសចិនពួកមេខ្មែរក្រហមប្រហែលជាមិនដឹងសោះឡើយថានៅមុនឆ្នាំ1970អ្នកស្រែខ្មែរប្រមូលផលស្រូវបានយ៉ាងច្រើន1ហិកតា1តោនពួកមេខ្មែរក្រហមដេកគិតរួចហើយដាក់ការជឿជាក់ថាកសិករសម័យកម្ពុជាប្រជាធិបតេយ្យក្រោមការដឹកនាំដ៏ភ្លឺស្វាងរបស់អង្គការអាចបង្កើនផលស្រូវ1ជា3ដោយមិនបាច់ពឹងផ្អែកលើអ្វីផ្សេងក្រៅពីឆន្ទៈបដិវត្តន៍និងទស្សនៈសមូហភាពនិយមយ៉ាងណាក៏ដោយផែនការ4ឆ្នាំរបស់ពួកមេខ្មែរក្រហមដើម្បីធ្វើឲ្យកម្ពុជាคล้ายជាប្រទេសសង្គមនិយមជឿនលឿននាំមកភ្លាមភ្លាមនៅផលវិបាកធ្ងន់ធ្ងរ2យ៉ាងម្យ៉ាងពួកមេខ្មែរក្រហមភូមិភាគបង្ខំប្រជាជនជាពិសេសពួក17មេសាឲ្យធ្វើការហួសកម្លាំងទាំងហូបចុកមិនឆ្អែតនិងទាំងឈឺស្គមស្គាំងដើម្បីសម្រេចគោលដៅខ្វះភាពប្រកបនិយមរបស់ពួកមេខ្មែរក្រហមនៅភ្នំពេញនោះហើយគឺជាបុព្វហេតុមួយផ្សេងទៀតនៃការស្លាប់គោជើងគ្នានៅតាមព្រៃភ្នំស្រុកស្រែចម្ការ
ក្រៅពីបុព្វហេតុនៃការកាប់សម្លាប់រីឯផលវិបាកធ្ងន់ធ្ងរម្យ៉ាងទៀតដែលហ៊ូចេញពីការដាក់ទិសដៅផែនការ4ឆ្នាំគឺការមន្ទិលសង្ស័យគ្នារវាងពួកមេខ្មែរក្រហមនៅភ្នំពេញនិងពួកមេខ្មែរក្រហមភូមិភាគពួកមេខ្មែរក្រហមនៅភ្នំពេញចោទពួកមេខ្មែរក្រហមនៅតាមភូមិភាគដែលសម្រេចទិសដៅរបស់អង្គការមិនបានថាជាខ្មាំងជាពួកក្បាលយួនខ្លួនខ្មែរនិងជាពួកដង្កូវក្នុងសាច់នោះហើយជាបុព្វហេតុនៃការកាប់សម្លាប់គ្នារវាងពួកមេខ្មែរក្រហមដែលយើងនឹងលើកមកនិយាយបកស្រាយនៅពេលក្រោយៗទៀតមន្ទីរសន្តិសុខ21ស21ឬគុកទួលស្លែងគឺជាគុកធំជាងគេបង្អស់នៃរបបខ្មែរក្រហមក្នុងចំណោមគុកផ្សេងៗទៀតជាច្រើននៅពីពេញប្រទេសពីឆ្នាំ1975ដល់ឆ្នាំ1979នៅគុកទួលស្លែងនេះដែលជាអតីតអនុវិទ្យាល័យមួយនៅខាងត្បូងទីក្រុងភ្នំពេញពួកយោធាខ្មែរក្រហមក្មេងៗប្រមាណជាង100នាក់ក្រោមការដឹកនាំរបស់កាំងហ្គេកអ៊ីវហៅឌុចសួរចម្លើយនិងធ្វើទារុណកម្មមុននឹងយកទៅសម្លាប់ចោលនៅទីបំផុតអ្នកទោសជាង20000នាក់ក្នុងនាមជាគុកកណ្ដាលនៃអំណាចកណ្ដាលទួលស្លែងមិនដូចគ្នាសោះឡើយទៅនឹងគុកខ្មែរក្រហមដទៃផ្សេងនៅតាមបណ្ដាភូមិភាគឬបណ្ដាតំបន់នានាខុសគ្នានៅត្រង់ថាដូចមេគុកទួលស្លែងដែលត្រូវរីកាជាបន្តបន្ទាប់ទៅឲ្យថ្នាក់ដឹកនាំកំពូលនៃរបបកម្ពុជាប្រជាធិបតេយ្យតម្រូវឲ្យថតរូបអ្នកទោសនិងត្រូវការឲ្យអ្នកទោសម្នាក់ៗសរសេរចម្លើយរបស់ពួកគេអញ្ចឹងហើយបានជាមានសល់មកទួលសពថ្ងៃនៅគុកទួលស្លែងឯកសាររាប់ពាន់សន្លឹកសុទ្ធសឹងជាការសារភាពជាទូទៅផ្ដេសផ្ដាសបាទណាបាទនេះត្បិតជាចម្លើយបានមកពីការធ្វើទារុណកម្មយ៉ាងសាហាវព្រៃផ្សៃនិងជាចម្លើយដែលដូចបង្ខំឲ្យអ្នកទូសសីជួនកាលទៅតាមការចង់បានរបស់ថ្នាក់ដឹកនាំកំពូលនិងជួនកាលទៀតទៅតាមការចង់បានរបស់ដូចខ្លួនឯងតែម្ដងដែលចង់បំពេញចិត្តថ្នាក់ដឹកនាំដើម្បីឲ្យខ្លួនឯងនឹងអាចគេចផុតពីការសង្ស័យពីការចាប់ខ្លួននឹងពីការស្លាប់ដូចគេដូចឯងដែរលោកហើយជាទូទៅអ្នកទោសនៃគុកទួលស្លែងដែលក្នុងនោះមានតាំងពីកម្មករនិស្សិតវិជ្ជាបណ្ឌិតមន្ត្រីនៃសង្គមចាស់រហូតដល់មេខ្មែរក្រហមក្រាក់ក្រាក់សុទ្ធតែសារភាពថាខ្លួនជាខ្មាំងបដិវត្តបានធ្វើការឲ្យ CR ឲ្យ KGB និងឲ្យវៀតណាមឬបានធ្វើសកម្មភាពប្រឆាំងនឹងផែនការសេដ្ឋកិច្ចមហាលូតផ្លោះមហាអស្ចាររបស់អង្គការឯកសាររពន្ធសន្លឹកនៅគុកទួលស្លែងជួយពន្យល់បំភ្លឺបានមិនតិចទេថាហេតុអ្វីបានជាពួកមេខ្មែរក្រហមយកការកាប់សម្លាប់រង្គាលមកធ្វើជាការដឹកនាំប្រទេសពីឆ្នាំ1975ដល់ឆ្នាំ1979មែនទេទៅពួកពលពតនួនជាអៀងសារីសុនសែនឈឿសំផនឡាមានទំលាប់កាប់សម្លាប់តាំងពីសម័យសង្គ្រាម1970-1975មកម្ល៉េះមូលហេតុម្យ៉ាងគឺពួកគេខ្លះដូចជាពលពតនិងនួនជាជាដើមដែលធ្វើបដិវត្តនិងរងទុក្ខវេទនារាប់ឆ្នាំនៅក្នុងព្រៃមុននឹងក្លាយជាមេដឹកនាំប្រទេសភ័យខ្លាចបាត់បង់អំណាចទៅវិញណាស់រហូតដល់មើលឃើញមនុស្សនៅជុំវិញពួកគេទាំងអស់ថាសុទ្ធសឹងជាខ្មាំងឬជាខ្មាំងសក្តានុពលមូលហេតុម្យ៉ាងទៀតគឺពួកមេខ្មែរក្រហមតែងតែខ្លាចមិត្តជាងខ្លាចសត្រូវនៅត្រង់ថារហូតដល់សង្គ្រាមផ្ទុះឡើងនៅឆ្នាំ1970វៀតណាមខាងជើងកុម្មុយនីស្តនិងចិនកុម្មុយនីស្តដែលជាសម្ព័ន្ធមិត្តរបស់ពួកគេមិនព្រមផ្ដល់អាវុធឲ្យពួកគេធ្វើបដិវត្តន៍ទេតែបែរជាទៅគ្រប់គ្រងរបបសង្គមរាជនិយមរបស់សម្ដេចសៀនុទៅវិញមិនតែប៉ុណ្ណោះពួកមេខ្មែរក្រហមដែលដឹងថាបកកុម្មុយនីស្តខ្មែរមានឫសគល់ចេញពីបកកុម្មុយនីស្តឥណ្ឌូចិនមិនដែលទុកចិត្តពួកកុម្មុយនីស្តវៀតណាមសោះឡើយហើយលាក់បាំងការស្អប់ខ្ពើមរបស់ពួកគេចំពោះវៀតណាមជានិច្ច
អញ្ចឹងហើយដែរបានជាពួកមេខ្មែរក្រហមតែងតែចាត់ទុកពួកខ្មែរវៀតមីញដែលរស់នៅវៀតណាមតាំងពីឆ្នាំ1954មកថាជាពួកក្បាលយួនខ្លួនខ្មែរគឺការខ្លាចមិត្តជាងការខ្លាចសត្រូវនេះហើយដែលជំរុញឲ្យពួកមេខ្មែរក្រហមតែងតែអនុវត្តយុទ្ធសាស្ត្រពីរទន្ទឹមគ្នានៅម្ខាងពួកមេខ្មែរក្រហមចងសម្ព័ន្ធភាពជាមួយសត្រូវឬពឹងពាក់អ្នកដែលពួកគេស្អប់ខ្ពើមដូចជាពឹងពាក់វៀតណាមខាងជើងឬក៏ចងសម្ព័ន្ធភាពជាមួយពួកខ្មែរវៀតមីញនិងពួកខ្មែរសីហនុនិយមនៅម្ខាងទៀតពួកមេខ្មែរក្រហមកំទេចសម្ព័ន្ធមិត្តឬសត្រូវសក្តានុពលដើម្បីបង្ការកុំឲ្យអ្នកទាំងនេះមានឱកាសក្បត់ពួកគេនិងក្បត់បាក់ទុននៅខ្លួននេះខ្មែរក្រហមកាប់សម្លាប់ពួកខ្មែរវៀតមីញនិងពួកខ្មែរសៀអនុនិយមសឹងអស់មុនថ្ងៃជោគជ័យ17មេសា1975និងក្រោយមកទៀតពីខែមេសា1975រហូតដល់ខែមករា1979ខ្មែរក្រហមបន្តកាប់សម្លាប់ពួកខ្មាំងនិងពួកខ្មាំងសក្តានុពលនៅភ្នំពេញនិងនៅតាមភូមិភាគនានាពីពេញប្រទេសឯកសាររពន្ធសញ្ញិតនៅគុកទួលស្លែងដែលបង្ហាញនៅការកើនឡើងជាលំដាប់នៃចំនួនអ្នកទោសពីឆ្នាំ1975ដល់ចុងឆ្នាំ1978ស្ដីឲ្យឃើញថារបបខ្មែរក្រហមតាមកំទេចមិនឲ្យរួចខ្លួនម្នាក់ឡើយពួកខ្មាំងនិងពួកខ្មាំងសក្តានុពលជាក់ស្ដែងនៅឆ្នាំ1975ចំនួនអ្នកទោសនៅគុកទួលស្លែងមានមិនដល់200អ្នកផងតួលេខនេះកើនដល់2200អ្នកនៅឆ្នាំ1976ដល់6000អ្នកនៅឆ្នាំ1977និងដល់ជិត10000អ្នកនៅឆ្នាំ1978អ្វីដែលប្រព្រឹត្តទៅនៅគុកទួលស្លែងគឺជាកញ្ចក់ឆ្លុះបញ្ចាំងនៃការអនុវត្តនយោបាយតាមកំទេចខ្មាំងនិងខ្មាំងសក្តានុពលក្នុងលក្ខណៈទាំងស្រុងនៅគ្រប់ទីកន្លែងក្នុងទូទាំងប្រទេសជាការពិតនៅតាមស្រុកស្រែចម្ការគុកឬទីកន្លែងធ្វើទារុណកម្មផ្សេងៗគ្មានបន្សល់ទុកនៅឯកសារដូចនៅគុកទួលស្លែងទេនៅតាមភូមិភាគនានាមានសល់តែរណ្ដៅរួមរាប់ពាន់និងស្លាកស្នាមខ្លះៗនៃការកាប់សម្លាប់រង្គាលយ៉ាងណាក៏ដោយពាក្យស្លោកខ្មែរក្រហមមួយចំនួនដែលអ្នកបានឆ្លងកាត់របបប៉ុលពតចេះចាំស្ទាត់រហូតមកទល់សព្វថ្ងៃក៏អាចជួយលាតត្រដាងបានខ្លះដែរនៅនយោបាយតាមកំទេចខ្មាំងជាអចិន្ត្រៃយ៍នៃរបបខ្មែរក្រហមពីឆ្នាំ1975ដល់ឆ្នាំ1979ក្នុងចំណោមពាក្យស្លោកខ្មែរក្រហមទាំងនោះរួមមានជាអាចដៃម្ខាងបង្កើតផលដៃម្ខាងទៀតវាយខ្មាំងបដិញ្ញាកំទេចពួកសក្តិភូមិមូលធននីតុនគុំប្រដរឲ្យអស់វាយកំទេចខ្មាំងបំផុសបំផុលសមមិត្តណាមានគុណវិបត្តិច្រើនគឺជាខ្មាំងកញ្ច្រែងរែងយកតែអង្គរដើមវាយកំចាត់កំចាយអាខ្មាំងចក្រពត្តិវាយកំចាត់កំចាយអាខ្មាំងយួននិងអាខ្មាំងក្បាលយួនខ្លួនខ្មែរមិនអនុញ្ញាតឲ្យដង្កូវជូលស៊ីរូងផ្ទៃក្នុងដាំទឹកឲ្យពុះចាក់ក្នុងប្រហុកទើបឃើញដង្កូវតវ៉ានឹងខ្លាយជាខ្មាំងប្រឆាំងនឹងខ្លាយជាខ្មោចលាក់ពាក្យស្លោកទាំងនេះក៏ជួយលាតត្រដាងដោយការនិយាយអះអាងរបស់អ្នកដែលបានឆ្លងកាត់របបកម្ពុជាប្រជាធិបតេយ្យដែរថាកុម្មុយនីស្តខ្មែរក្រហមចេះតែកាប់សម្លាប់ហើយអត់ចេះកសាងឬអប់រំឡើងវិញដូចកុម្មុយនីស្តចិនកុម្មុយនីស្តវៀតណាមឬកុម្មុយនីស្តឡាវទេតើប្រភេទមនុស្សណាខ្លះដែលត្រូវពួកមេខ្មែរក្រហមចោទថាជាខ្មាំងដូចធ្លាប់បានលើកឡើងរួចហើយថាខ្មែរក្រហមស្អប់ខ្ពើមជនជាតិបរទេសចង់បន្សុទ្ធពូជសាសន៍សម្រិតសម្រាំងពូជសាសន៍យកតែខ្មែរសុទ្ធដើម្បីបង្កើតមនុស្សថ្មីនៅក្នុងសង្គមថ្មីម្ល៉េះហើយជនជាតិបរទេសគឺជាខ្មាំងត្រង់នេះឯកសារនៅគុកទួលស្លែងបង្ហាញថាជនជាតិថៃជាច្រើនអ្នកត្រូវបានសម្លាប់នៅខែឧសភាឆ្នាំ1976នៅក្នុងឆ្នាំ1976នោះដែរឈ្មួញនិងនិស្សិតសញ្ជាតិឥណ្ឌានិងប៉ាគីស្ថានត្រូវបានឃុំខ្លួននៅគុកទួលស្លែងដែរមុននឹងត្រូវបានសម្លាប់ចោល
Đôi khi chân này, nơi chân năm mươi bốn và một đời chết sắp rằm bấy, nẹ bác bó có bà lơ sinh chết Ảm Rịch, Úc-xá-li, nâng nụ vên dây lóng, chỉ chả nẹ, để khám ai cơ hôm chạp ban nó không chung sẽ mất xìm, sớt để trâu không khuôn nó cúc tu sẽ lệnh, nâng sớt để trâu sẵn khám yên xôl mà nẹ. Đói lại, xâm rạp ông ca khám ai cơ hôm, khám năng cứ chỉ bụ xong cung chạc, chỉ vì dây bụ bà nhì vần, môn trầy nâng tới hiên nây rô bọp lươn nợ. Ai cơ xa nó cúc tu sẽ lệnh bóng hành thả, nơi chân năm mươi bốn và một đôi chết sắp ra mùi nụ. Nông châm nông nẹ để trâu ban xâm lập. Miên ca mạc cò mà rồi học sắp bùn nẹ. Nì sật học sắp mùi nẹ. Cú bông riêng nâng xa xa cha mà hà vật chia lây xàm sắp rạm nẹ. Vì chạy bình đất mà phây nẹ. Vì sắp mạc cò xài sắp rạm bùn nẹ. Môn trây ra tạc ca hà sắp rạm nẹ. Tây hiên lân nồl bì rôi rạm bùn nẹ. Nẹ mục nẹ ca thlọp rùa nọc bò rạ tê xài sắp rạm bì nẹ. Hãy nói chẳng mùi bọn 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 đôi chết sắp rằm mùi đã đại lúc. Không chẳng nông nẹ tốt chùm nuôn bọn bì rồi hà sâm nẹ để trọc bàn dùm lạp cháu. Mình nẹ đã chênh bị chua khám ai cỏ hòm để chiên đọc nẹ bọn nọ. Nói chẳng mùi bọn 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 đôi chết sắp rằm bì vinh. Ai kể xa nô cục tùn xa lãnh bọn hai nhỏ khởi. Nô ca bọn tò cặp dùm lạp bụ đọc bọn bì mê xa chi bì xe. Bọn tay tuần tâm ní. Kể khởi miên nô không chẳng nông nẹ xa lạp. Nhi sức nâng bà nhờ vốn mọc bị bỏ rộng tế chùm đuôn 50 bí nẹ. Để trâu bàn bụ mê khám ai cỏ hôm bảo bánh cháu. Ôi vươn trở lập chôn vào Campuchia vinh đâm bây chùi cỏ sáng chiệt. Rì chùm đuôn nẹ tu, để chinh bị chùa khám ai cỏ hôm cả ơn đó là hốc xâm mùi nẹ. Chùm nay nơi chân mùi bọn bàm bùn rồi chết sắp rằm bây vinh. Không chùm nông nẹ rộng cụ nô cục tù lạc lãnh bụ khám ai cỏ hôm. Để xuất tế chi sẵn mà chức bạc Communist Campuchia. Mình chùm nôn tràn trên cái bóng ổ. Chỉ rùm ổ bị chôn chết bỏ rồi tì. Bà nhờ vòn môn trầy nâng tờ hiên lôn nở. Nâng tìm một phút rô bọc bột bột. Gặp xâm lập bụ khám ai cỏ hôm khí ảnh. Hãy rồi với bàn chế bạc đi vật khám ai cỏ hôm. Nâng tìm một phút xì khá bà nâng xì côn ảnh. Khiếm nâng lược dọc cả bọc xâm át tây khăn bạc Communist Campuchia. Môn dị bọc xài nâng sắp đá cỏi. Cá cũng chặt khí ảnh, nếu không chú bụ mê khám ai cỏ hôm. Bà đám lãng tăng bì bụ kì tự lãng một căn ẩm nạch, nếu chân nằm mùi bọn bà mùi rồi chết sắp rằm này. Hú dùn, để bắt khuôn tăng bì khai xây hà mùi bọn bà mùi rồi chết sắp rằm. Nâng đề bà hai chế trâu bồn bột, bình chi ai xâm lạp cháu. Tất bật bàn bà chăng nâng ca chùm liếc bà chì chôn trên bì tì khống. Cứ chịu thì họ mùi chạy xa đánh sạp. Tạm bởi tư, cả bó xâm át bởi tí khăn ông tạc. Cả cháu bởi cánh, nâng cả cắp xâm lập khí ảnh, mất rực cú bởi chênh. Mình miên miên tay nó không chú bụ Communist khám ai cỏ hôm tì. Bà tổ phiệt bài ní, thọp cả lần nâu xa hạ phiếp xô viết. Cảm cả đức nôm rô bò Stalin khăn tù xa vật mùi bòn bà mùi rồi xám sấp. Rất còn đầu chân xa máy bạc đề vật vô bà thó. Cảm cả đực nòm rô bà Mao Zê Tung. Khnông tù vật mùi bọn bàm bùn rồi học sập. Vấn đề, cả xâm lạp bụ bạc đề vật khả nê ai. Nó cũng chua bạc Communist Campuchia. Miễn lẽ khả nạ thông thịnh. Nâng tiếng sông. Để khi mình thua bà tế khuyên xó lời. Nó khnông bà vật xa xa tà vật tì mà phây. Mù là hết. Đôi bàn lực lăng rồi hơi. Cứ mốc bị bụ mê khám ai cỏ hôm khá đôi chỉ bột bột nâng nuôn chia dễ đám. Đại thư bạc đề vật nâng rong tục vệ tình yêu rộp chăm nâng khổng prí. Muốn nâng khai chỉ mê đất nôm bỏ tí. Thấy khai bạch bóng ổm nạch khá nắc. Rố đón mơ khơi mà nuôn nơi chung vinh bụ kê tình ổ. Tha sật sân dì khám ăn. Rư dì khám ăn sạc đà nụ bụl. Bạc đề vật si kà bà lại nâng si côn ai nhờ rô bỏ khám ai cỏ hôm. Đàm lãng bất bà gót. Nó khai kênh nhà. Mùi bọn bàm bùn rồi chết sơ bà mùi. Nó không bà rì bọt mùi chùm lại. Nâng bù bình đòi là bích gọt. Nó thay bàm bùn kênh nhà. Bà thiên nít rơi trên Mao Zê Tung. Tổ tuôn mô ra nạp hiệp. Nó bị cắn. Hãy bị thiên mình cho sắp bà bà tớ. Nó thay đọc bàm bây kênh nhà. Cứ nó thay đọc bàm bây kênh nhà nó hơi. Đại bồn bớt. Nông niêm trên dụ ra tầm trầy. Nơi Campuchia bà chết bà tay. Thầy xa nạ cả thà mùi tạm vật chụ nộp nông bình. Đâm bây xong đây anh kia rời việc kích. Cơ rút như nạc hẳn. Rồi bỏ ác kẹt mẹ cả thầy chân.
นครสันราคธาลุปลปตุมเลียดังจิลึกตีมวยบองอ้อถาองกาในกำปองดึกน้อมประเทศกัมพูชีโชลเมียกีนึงตรึกใดมาสเลนินมาตุลปีนี้ปุ่มเมฆไม้กระหอมเปิลเตรานียีจิสาธิรณะหนึ่งเจียบเหล่ากาปราศแต่ปีองกามุยกุดมันได้เลือกลางเลยปีปีคอมมิวนิสต์มาสเลนินหรือปะคอมมิวนิสต์กัมพูชีปีไทยกลายมาติดคือโนไทยมาภัยกัญญาปลปดประกาศเลี่ยงปีดำเนินนายกรัฐมนตรีโดยมูลายสกปรกหายประกุลอำนาจแต่เอาหนุนเชียกันกับเชียบันดาสันนกไทยมาภัยกัญญาได้ลุสรับแต่เมฆผู้มาพิไอสารคือนายสรันเต้าจับคลุนยกตะกุกตูลสลายใบไทยกรอยมกคือนกไทยมาภัยพรำกัญญาแก้วเมียก็เต้าจับคลุนยกตะกุกตูลสลายโดยขณีได้ประกาศอย่างนี้ในคลาสมินและคณะพลกาในคลาสที่จีเรื่องสงัดสดายก็คือจะปลปดอดชื่อตีแต่ดอกทอยแต่นกกรอยเวียงนนดำใบกำจัดเนี่ยได้คลุนสงสัยท่าจีขมังหรือจิกมังสักดานุปุลอาวิเตมูลเหตุในการจับคลุนในสารันนังไก่เมียดุยมานลึกลังขาดดังรุยหายถาปุ่มเมฆไม้กระหอมปราตปีองกาตีมันได้ลึกลังจีสาธิรณะหรือจีเพลกาปีปีคอมมิวนิสต์หรือปีตรุสใดมาเลนินมาดองนาตีโดยเช่นเชียงได้ปลปดเจตัยมันตนพร้อมประกาศจีจมหอถ้าองกาคือจีปะคอมมิวนิสต์กัมพูชามูลเหตุบายอนตามเอลิซาเบธเบเกอร์ขนงเซียวเผา When the war was over คือมกปีปลปดจงลุกบำบัดไอออร์ลิงสันสละสนามนังรึกกุลในตมเนตตมนงระเวียงปะคอมมิวนิสต์กัมพูชานังปะคอมมิวนิสต์อินโดจีนเป็นแต่มุนนังประกาศดังนวัตมีนระบปะคอมมิวนิสต์กัมพูชาได้จีพลกาเท่าแต่เล่นจุ่มเปะจุ่มปืนนังเวียดนามติดหายปลปดตรรงจำมือสันธาแต่ถนัดดังนมทำไมในประเทศจีนคร้อยมรณะพิรบมาอุสิตุงนอกแต่กอมโตรกัมพูชีประชาธิปไตยได้รุติคือนครปาริบอนนี่เฮยได้ปัญหานโยบายมุยกาดหลังนกไข่กัญญามุยปอนประมุนโดยจิตสประมุยนครเทศนาวได้ระบบปะในไข่กัญญาสับแต่มีสายอัตบอดดอเวียนลายมุยรุมเล็กคูบกุมรุปมาภัยพรำชนำในปะได้เป็นเจ้าทัพปะจับกำเนิดในชนามวยปอนประมุนรอยหาสมุยคือจิกาอาอางมวยคอปิการในน้อมระบบปลปดนตรงท่าตั้งปีชนามวยปอนประมุนรอยจิตสบูนมอมาแล้วปลปดดมระวยกชนามวยปอนประมุนรอยหกสิบจิชนามกำเนิดในปะดำไปลุบมบัดหรือแลบังรอลสละสนามในตุ่มเนตตุ่มนงระเวียงคอมมิวนิสต์กัมพูชีนังคอมมิวนิสต์เวียดนามคือนครปาริบอดในกาบงกอบงการเรื่องราวจุ่มวิ่งชั่งกำนัดในปะคอมมิวนิสต์กัมพูชีนี่เฮ้ยได้นายสรันนังแก้วเมียเต้าจับคลุนจมลอยระบบนายสรันนังระบบแก้วเมียนกุกตูลสลายบงฮันทำเมฆไม้กระห้องเกลี้ยเกลี้ยแตงปีชี้มนุษย์นึกนังปลปดตั้งปีตุสวัตมวยปอนประมุนรอยหาสมมาแล้วปูลคือตั้งปีสมัยในปุ่มคอมมิวนิสต์ขมายนูเต้ากาปึงเปะนูเลยปุ่มคอมมิวนิสต์เวียดนามปีไข่กัญญารู้ดอกไข่ทู่ชนะมวยปอนประมุนรอยจิตสประมุยเมฆขมายกระห้องเซ็งเซ็งติดได้มีนประวัติรูปปะในวัดสระดิ่งขี้หนึ่งในสารันหนึ่งแก้วเมียสุดแต่เต้าจับคลุนยกตัวสู้จมเลยดอกกกตุ้นสลายมุนหนึ่งเต้าสำหรับเจ้าหนูที่มพดขนงจำนำเนี่ยรงกรุดอย่างนู้รู้มีนเจอาจแก้วมุนีได้สกอลปลปดตั้งปีดำตุสวัดมวยปอนประมุนรอยหาสมอมาแล้วนึงได้สมรจิตตรุณในเวียดนามในชนะมวยปอนประมุนรอยหาสมบูรณ์มุนนึงตลอดมกกัมพูชีไว้ในชนะมวยปอนประมุนรอยจิตสับขนงจำนำเนี่ยรงกรุดก็มีนได้เสียนอ่านคือจิมมิทสเนตสนาระบบปลปดหนึ่งอิงสรีตั้งปีเปลือกกำปองศึกษาในประเทศบารังជាឯកអគ្គរដ្ឋទូតនៅទីក្រុងហាណូយត្រូវអង្គការកោះហៅមកភ្នំពេញវិញនៅចុងឆ្នាំ1976រួចហើយត្រូវចាប់ខ្លួនបញ្ជូនទៅគុកទួលស្លែងម្ល៉េះហើយការកាប់សម្លាប់នៃសារានកែវមាសកែវមនីសៀនអានលាក់គឺជាការបោសសម្អាតក្រុមដែលអង្គការដឹកនាំដោយប៉ុលពតសង្ស័យថាអាចបន្តនៅស្និទ្ធនឹងវៀតណាមនៅឆ្នាំ1977អង្គការក្រោមការដឹកនាំរបស់ពលពត
បន្តបោសសម្អាតផ្ទៃក្នុងទឹកលើកនេះនៅក្នុងជួររដ្ឋាភិបាលតែម្ដងនៅខែមករាក្នុងចំណោមអ្នកដែលត្រូវចាប់ខ្លួនយកទៅគុកទួលស្លែងមានមេខ្មែរក្រហមក្រាក់ក្រាក់3នាក់គឺកុយធួនអតីតមេភូមិភាគឧដរនិងជារដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មទូចភឿនរដ្ឋមន្ត្រីក្រសួងសាធារណការនិងនូនសួនរដ្ឋមន្ត្រីក្រសួងកសិកម្មចំឡើយនឹងក្តីសារភាពនៅគុកទួលស្លែងរបស់កុយធួននិងទូចភឿនដែលបានមកពីការធ្វើទារុណកម្មយ៉ាងសាហាវព្រៃផ្សៃទទួលស្គាល់ថាពួកគេធ្វើការឲ្យ CR តាមមើលទៅនៅឆ្នាំ1977អង្គការក្រោមការដឹកនាំរបស់ពលពតបន្តបោសសម្អាតផ្ទៃក្នុងទឹកលើកនេះនៅក្នុងជួររដ្ឋាភិបាលតែម្ដងនៅខែមករាក្នុងចំណោមអ្នកដែលត្រូវចាប់ខ្លួនយកទៅគុកទួលស្លែងមានមេខ្មែរក្រហមក្រាក់ក្រាក់3នាក់គឺកុយធួនអតីតមេភូមិភាគឧដរនិងជារដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មទូចភឿនរដ្ឋមន្ត្រីក្រសួងសាធារណការនិងនូនសួនរដ្ឋមន្ត្រីក្រសួងកសិកម្មចំឡើយនឹងក្តីសារភាពនៅគុកទួលស្លែងរបស់កុយធួននិងទូចភឿនដែលបានមកពីការធ្វើទារុណកម្មយ៉ាងសាហាវព្រៃផ្សៃទទួលស្គាល់ថាពួកគេធ្វើការឲ្យ CR តាមមើលទៅការពិតគឺមកពីកុយធួននិងទូចភឿនស្គាល់ច្បាស់នៃសរន្តម្ល៉េះហើយជាមនុស្សដែលត្រូវកំទេចជាដាច់ខាតដើម្បីបញ្ចប់នៅអ្វីដែលអង្គការហៅថាខ្សែក្បត់ចំណែកនៅក្នុងខែមេសាឆ្នាំ1977វិញក្នុងចំណោមខ្មែរក្រហមក្រាក់ក្រាក់ដែលត្រូវចាប់ខ្លួនរួមមានជាអាតហ៊ុននឹមរដ្ឋមន្ត្រីក្រសួងព័ត៌មានគឺជាបញ្ញវន្តម្នាក់ល្បីល្បាញមានកិត្តិយសភាពខ្លាំងនៅក្នុងទសវត្ស1960ក្នុងសម័យសង្គមរាស្ត្រនិយមដូចគ្នានឹងឈឿនសំផននិងហ៊ូយុនដែរមុននឹងរត់ចូលព្រៃទៅធ្វើបដិវត្តជាមួយខ្មែរក្រហមនៅឆ្នាំ1967តាមឯកសារនៅគុកទួលស្លែងហ៊ូននឹមត្រូវកុយធួនឆ្លើយដាក់បន្ទុកនឹងជាអ្នករងគ្រោះនៃនយោបាយកំទេចខ្មាំងក្នុងនៃជីកស្មៅត្រូវជីកទាំងរឹសរបស់ពលពតនយោបាយបោះសម្អាតផ្ទៃក្នុងបកនៅបន្តតទៅទៀតនៅឆ្នាំ1978ហើយមានលក្ខណៈកាន់តែធំធេងនិងកាន់តែទាំងស្រុងជាក់ស្ដែងក្នុងឆ្នាំ1978នៅក្នុងបញ្ជីឈ្មោះអ្នកស្លាប់នៅគុកទួលស្លែងចំនួនពួកមេខ្មែរក្រហមក្រាក់ក្រាក់នឹងពួកកម្មាភិបាលខ្មែរក្រហមកើនរហូតដល់107នាក់នៅឆ្នាំ1978នោះក្នុងចំណោមអ្នករងគ្រោះដែលជាមេខ្មែរក្រហមក្រាក់ក្រាក់មានជាពិសេសមេភូមិភាគឬអតីតមេភូមិភាគដូចជាវុនវេតអតីតមេភូមិភាគពិសេសនឹងជារដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចញឹមរស់មេភូមិភាគពីរយប់និងសៅភឹមមេភូមិភាគបូពីដែលដាច់ចិត្តធ្វើអត្តឃាតនៅឆ្នាំ1978ដើម្បីកុំឲ្យគេចាប់ខ្លួនគាត់បានមែនទេទៅការបោសសម្អាតពួកកម្មាភិបាលភូមិភាគផ្ដើមប្រព្រឹត្តទៅនៅក្នុងឆ្នាំ1977ប៉ុន្តែការតាមដានមើលសកម្មភាពរបស់ថ្នាក់ដឹកនាំភូមិភាគមានជាបន្តបន្ទាប់តាំងពីចុងឆ្នាំ1975មកម្ល៉េះមូលហេតុធំគឺមកពីជាទូទៅភូមិភាគនីមួយនីមួយជាពិសេសភូមិភាគពីរយប់សម្រេចមិនបានតាមទិសដៅបង្កបង្កើតផលដែលកំណត់ដោយអំណាចកណ្ដាលដូចជានយោបាយសេដ្ឋកិច្ចមហាលូផ្លោះមហាអស្ចារ្យ1ហិកតា3តោនជាដើមដើម្បីលុបលាងកំហុសរបស់ខ្លួនដែលដាក់ទិសដៅគ្មានភាពប្រកបនិយមអំណាចកណ្ដាលចោលប្រកាន់ឋានៈដឹកនាំភូមិភាគថាក្បត់នឹងបដិវត្តចម្លើយនៅគុកទួលស្លែងរបស់ពួកកម្មាភិបាលខ្មែរក្រហមក្នុងឆ្នាំ1977និងក្នុងឆ្នាំ1978សម្បូរទៅដោយការសារភាពបាតណាបាតណីដែលបានមកពីការធ្វើទារុណកម្មដូចជាការទទួលស្គាល់ថាពួកគេជាភ្នាក់ងារ CR ឬ KGB ឬក៏ជាខ្មាំងលាក់ខ្លួនបម្រើប្រយោជន៍យួនដើម្បីប្រឆាំងនឹងកម្មវិធីបង្កបង្កើតផលមហាលូផ្លោះមហាអស្ចារ្យរបស់អង្គការដើម្បីកម្ចាត់ពួកថ្នាក់ដឹកនាំភូមិភាគដែលខ្លួនចោទថាជាខ្មាំងអំណាចកណ្ដាលនៅភ្នំពេញ
ប្រើកម្លាំងនៃភូមិភាគមួយដើម្បីកំទេចកម្លាំងនៃភូមិភាគមួយទៀតនៅក្នុងនេះពួកយោធាភូមិភាគបូពីរបស់សៅភឹមត្រូវអំណាចកណ្ដាលប្រើប្រាស់ដើម្បីកំចាត់ពួកកម្មាភិបាលនៃភូមិភាគឧដរដែលរហូតដល់ឆ្នាំ1976ស្ថិតនៅក្រោមការដឹកនាំរបស់កុយធូនដូចជាជាងដែរដើម្បីកំចាត់ពួកកម្មាភិបាលនៃភូមិភាគពីរយប់របស់ញឹមរស់អំណាចកណ្ដាលនៅភ្នំពេញប្រើកម្លាំងនៃភូមិភាគនីរដីរបស់តាម៉ុកក្រោយមកទៀតអំណាចកណ្ដាលក៏ប្រើយោធានីរដីរបស់តាម៉ុកដែរដើម្បីកំទេចកម្លាំងបូពីរបស់សៅភឹមក្រោយអត្តឃាតកម្មរបស់សៅភឹមកម្មាភិបាលនិងយោធាខ្មែរក្រហមភូមិភាគបូពីច្រើនសិបនាក់រត់ចូលព្រៃឆ្លងដែនទៅវៀតណាមរួចហើយបែរមកប្រឆាំងនឹងពួកប៉ុលពតវិញដោយមានការគាំទ្រពីសំណាក់កងទ័ពវៀតណាមយើងនឹងមានឱកាសវិលមកនិយាយពីរឿងនេះនៅពេលក្រោយៗទៀតយ៉ាងណាក៏ដោយចាប់ពីចុងឆ្នាំ1977ទៅពួកកម្មាភិបាលនិងពួកយោធានីរដីរបស់តាម៉ុកដែលថ្នាក់ដឹកនាំកំពូលនៃរបបខ្មែរក្រហមចាត់ទុកថាស្មោះស្ម័គ្រនឹងអង្គការខ្លាំងជាងគេកាន់កាប់ភូមិភាគទាំងអស់នៅក្នុងទូទាំងប្រទេសគឺនៅពេលនោះហើយដែលប៉ុលពតសម្រេចចិត្តប្រកាសជាផ្លូវការថាអង្គការគឺជាបកកុម្មុយនីស្តកម្ពុជាក៏ប៉ុន្តែទន្ទឹមនេះទំនាស់រវាងខ្មែរក្រហមនិងវៀតណាមដែលផ្ដើមឡើងតាំងពីឆ្នាំ1975ម្ល៉េះមានលក្ខណៈធ្ងន់ធ្ងរឡើងជាលំដាប់រហូតដល់ផ្ទុះជាសង្គ្រាមនៅទីបំផុតខ្ញុំនឹងលើកឡើងពីអធិការរវាងខ្មែរក្រហមនិងវៀតណាមនៅពេលក្រោយៗទៀត